ហើយនឹងអាវយឺតដ៏ស្រស់សង្ហា3រង្វាន់ផងដែរបាទអរុណស្រីមានឱកាសស្នះរង្វាន់នឹងអាចនឹងមកបើកបានបាទនៅរៀងរាល់ម៉ោងធ្វើការចាប់ពីម៉ោងពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍បាទតែម្ដងបាទសូមអរគុណផងដែរតែដល់ហាងឯកទេសស៊ុបស៊ូគីដែលមានបម្រើនៅម្ហូបខ្មែរចិនថៃស៊ុបស៊ូគីមានស៊ុបពពែស៊ុបគូជាដើមឡាក់ហើយក៏មានបម្រើជូននៅភេសជ្ជៈតែគុជគ្រប់រសជាតិស្រាក្រឡុកតាមរបៀបអាស៊ីហើយនិងអឺរ៉ុបការ៉េមក្រឡុកហើយនិងផ្លែឈើក្រឡុកគ្រប់មុខជាច្រើនទៀតផងដែរក្រៅពីនេះក៏នៅមានរៀបចំទទួលធ្វើនៅពិធីគូកំណើតនិងពិធីជប់លៀងផ្សេងផ្សេងហាងឯកទេសស៊ុបស៊ូគីមានទីតាំងស្ថិតនៅជាន់ទី6ហើយនៅជាន់ទី8លើគេបង្អស់នៃផ្សារទំនើបសូរិយាភ្ញៀវដែលអញ្ជើញទៅកាន់ហាងឯកទេសស៊ុបស៊ូគីពិតជាមិនខុសបំណងឡើយឬក៏អាចធ្វើការតាក់ទងតាមរយៈទូរស័ព្ទ012 360 64 559 011 555 579 បាទសូមជម្រាបជូនថាហាងឯកទេសស៊ុបស៊ូគីនឹងបើកបម្រើភ្ញៀវបាទចាប់ពីម៉ោង10ព្រឹករហូតដល់ទៅម៉ោង10រាត្រីផងដែរតែគំនិតរសជាតិដ៏ឆ្ងាញ់ពិសាពីហាងឯកទេសស៊ុបស៊ូគីផ្សារទំនើបសូរិយាបាទអរគុណណាឥឡូវនេះដែរបងវាយអារម្មណ៍តាមដានទស្សនាខ្ញុំបាទនឹងធ្វើការអត្ថាធិប្បាយជូនបាទអំពីសកម្មភាពនៃគូប្រគូគូពិសេសដែលជាគូទូទៅប្រចាំសប្តាហ៍បង្គោលក្រហមវ៉ែនសុវណ្ណបង្គោលខៀវធុនសុភាប្រគួតជាលក្ខណៈអ្នកប្រដាល់ក្បាច់ខ្មែរបុរាណក្នុងប្រភេទទម្ងន់67គីឡូក្រាមបាទមកដល់ពេលនេះមិនទាន់សម្រាប់ឲ្យគូជួចចិត្តទៅលើគូណានៅឡើយយើងចាំរងបាទរងចាំអត់មើលអត់មើលថាតើសកម្មភាពនៃការប្រកួតរវាងកីឡាករធុនសុភានិងវ៉ែនសុវណ្ណជួចចិត្តដល់កម្រិតណាបាទទើបសម្រាប់រកឃើញគូឯកប្រចាំសប្តាហ៍និងផ្ដល់ជូននៅថាវិការបាទម្នាក់50ដុល្លារពីក្រុមហ៊ុនទឹកបរិសុទ្ធលីយ៉ុងបាទទឹកទី1ចាប់ផ្ដើមធ្វើដំណើរសឹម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 កោះសន្ទុលឲ្យប៉ាំងចំហដូចមិនដល់កម្រើនៃសេវៀមប្រកួតទេបាទវ៉ែនសវណ្ណគេទុកដៃឆ្វេងជាប់គាត់ចន្ទសងអាយ៉ាអាយ៉ាអាយ៉ាដួលសងដួលចន្ទុលសងចន្ទុលមិនដួលដូចគ្នាទេបាទគេថាទប់ចំហបានដូចគ្នាបង្ហាញពីបច្ចេកទេសក៏ដូចជាកម្លាំងដបមកពីមីរបស់កីឡាករទាំងពីរបាទបញ្ជាក់ថាទោះបីជាគូប្រកួតពត់យ៉ាងណាក៏ដោយគេក៏មិនងាយទន់ជ្រាយដែរបាទរឹងមាំបាទដូចជាញ៉ែដើមថ្នោតខ្មែរយើងដែរបាទគេថាតែកំដាំថ្នោតនេះគឺជាប្រភេទដើមលើពិភពលោកគ្មានប្រទេសណាមាននោះគឺថាដើមថ្នោតខ្មែរទោះបីជាខ្យល់ភ្យុះយ៉ាងណាក៏ដោយมันងាយធ្វើឲ្យដើមថ្នោតដួលរលំរលើងនេះគេបាទអញ្ចឹងជាគុណប្រយោជន៍ច្រើនណាស់ដើមថ្នោតរបស់ខ្មែរយើងបាទក្រៅពីនេះក៏នៅមានរុក្ខជាតិច្រើនប្រភេទទៀតដែរដែលផ្ដល់នៅបាទផ្ដល់គុណសម្បត្តិដល់មនុស្សជាតិទូទាំងពិភពលោកបាទទាំងទឹកភ្លៀងទាំងអុកស៊ីហ្សែនបាទអញ្ចឹងហើយសូមឲ្យជួយទាំងហ្នឹងតារាប្រិយជឿទាំងអស់គ្នាទើបមានប្រយោជន៍ដល់ជីវិតសត្វលោកទាំងអស់បាទឥឡូវនេះដែរវ៉ាន់សវណ្ណដួលតែភ្នំភ្នំសន្សឹមសន្សឹមបាទអឺមួយដៃស្ដាំឆក់យីចង់ឆក់សងប៉ុន្តែមិនទាន់ប៉ុន្តែមិនយូពេលបន្តិចទៅហើយវ៉ាន់សវណ្ណអើយវ៉ាន់សវណ្ណតែជឿឱកាសគេថាធុនសុភីឆក់បានមុនធុនសុភីមិនថយក្រោយវ៉ាន់សវណ្ណក៏មិនខ្ចីថយក្រោយដែរអញ្ញាកណ្ដាលលោកជីវិញជឿបាទហក់ចុះលូតឡើងសកម្មភាពរੂរវើកបាទមិនចាញ់កីឡាករប៉ុន្មានទេបាទវ័យស្ដាំរបស់វ៉ែនសវណ្ណបោះជង្គង់វែងបាទមកប្រើបញ្ចេញមកបច្ចេកទេសពិសេសលោកតាំងនំស្រុនបាទឲ្យភ្លាមមក50000មិនចាំបាច់ចាំដល់ខ្សែទេបាទកាញ់កលាប់សក់ជង្គង់ហោះផ្កាប់ចាននេះវត្តកន្ទុយឥឡូវនេះត្រកងជើងជប់ដូចថ្នមថ្នមអាសាទៀតបាទចប់ទឹកទី1តទៅហើយការសាងសង់គេឋានដែលមានបាទ
គុណភាពយូរវែងជាប់លាប់បានយូរហើយល្អស្រស់តាមបំណងនោះក៏ផ្លិចដល់ស៊ីម៉ងសញ្ញារូបខ្លាហើយនិងស៊ីម៉ងសញ្ញារូបដំរីបាទចាប់ផ្ដើមរស់រន់ទូទាយរន់ទូផងបាទគូនេះគឺជាគូទូទាយដំរីចំពោះបងប្អូនដែលប្រើប្រព័ន្ធទូរស័ព្ទ011 Kemsing បាទបងមកជួយស្ដាំរបស់ទុនសុភីធ្វើឲ្យវ៉ាន់សវណ្ណប៉ើងខ្ញុយខ្ទាតថយក្រោយជាជាងតតជាងទូសងប៉ុន្តែទុនសុភីក៏មិនទុកវាក៏ឱកាសឲ្យវ៉ាន់សវណ្ណគេបាទមកជួយស្ដាំអុកពីគូស្ដាំយ៉ាធ្វើឲ្យទុនសុភីហាក់ដូចជាមានអារម្មណ៍ញញើតនឹងក្តាប់ដៃដររហ័សរបស់វ៉ាន់សវណ្ណតតមួយជើងស្ដាំអូយទុនសុភាដងខ្លួនរបស់គេក៏រឹងមាំសម្បើមមកលេះវ៉ាញ់សវណ្ណព្យាយាមជើងផងដៃផងផងដៃគាត់ទុនសុភាមិនបាំងដូចចង់ខ្ទាតខ្លួនឯងទៅវិញអយយរងបាត់ដៃការពារប៉ុណ្ណឹងនៅតែខ្ទាតទៀតណែណែមួយជើងមិនបាំងពីរជើងបីជើងបាទសងវិញដែរអយយអាយ៉ាបាំងបាវ៉ាញ់សវណ្ណជាយាមយកដៃរងបាត់ស៊ូទ្រាំជាមួយនឹងទម្ងន់ជើងដ៏មហាទដ៏មហាទម្ងន់របស់កីឡាករធុនសុភាមិនបាត់បាត់រឿងធ្លោះស្មានគេព្យាយាមពុតបាត់អញ្ញាកណ្ដាលលោកបាទបាទមិនឲ្យទៀងទៀតបាទទូរ៉ាណាបាត់នៅក្នុងទឹកទី2បាទបិទទប់ប៉ុណ្្នឹងហើយបាទវ៉ែនឌីយ៉ាម៉ង់បាទជាមួយនឹងកីឡាករ